សួស្តីខ្ញុំឈ្មោះដរ័ត្នថ្ងៃនេះខ្ញុំចង់បង្ហាញពីដីកាប់មួយដែលដីកាប់នេះវាខ្ញុំគិតថាវាមានប្រយោជន៍សម្រាប់ជាងភ្លើងហើយសម្រាប់យើងជាអ្នកដែលយើងចូលចិត្តតភ្លើងតាមផ្ទះហ្នឹងក៏វាមានប្រយោជន៍ដែរបាទនេះដីកាប់សម្រាប់សក់ខ្សែភ្លើងខ្ញុំទិញពីប្រទេសចិនមកបាទអានេះជាផលិតផលរបស់តៃវ៉ាន់ហើយ model វាគឺ LA81538 បាទនេះកាប់នេះវាងាយស្រួលសម្រាប់ជាងសក់ខ្សែភ្លើងហើយលឿនក្រៅពីយើងអាចសក់ខ្សែភ្លើងគឺយើងអាចកាប់គ្រាប់ខ្សែភ្លើងបានផងដែរបាទផលរបស់ម៉ាក់របស់តៃវ៉ាន់ខ្ញុំមិនដឹងថាអានមិនទេបាទឡាវអាឡាវអាបាទបាទសំឡេងវាឆ្ងាញ់ណាស់អានេះយើងអាចកាប់ខ្សែភ្លើងបានហើយនេះយើងអាចកាត់ខ្សែភ្លើងចំណែកអានេះយើងអាចទាញដើម្បីប្រវែងដែលយើងត្រូវសក់ហ្នឹងវែងឬក៏ខ្លីបាទយើងអាចកំណត់វាទៅអញ្ចឹងនៅពេលដែលយើងដាក់ខ្សែមកទៅជាមួយនេះដាក់ខ្សែមកទៅជាមួយនេះនៅពេលដែលយើងកាត់វាស្មើគ្នាបាទហើយឧបករណ៍នេះគឺវាអាចកាត់ខ្សែបានច្រើនប្រភេទដែរបាទយើងមើលទៅដូចជាដល់រហូតដល់6មីលីម៉ែត្រខ្សែដល់រហូតដល់6មីលីម៉ែត្របាទមើលតាមនេះបាទអូ10មីលីម៉ែត្រហ្នឹងបាទឥឡូវខ្ញុំមកទីហោះខ្សែមួយឈ្មោះនេះអាចកាត់ខ្សែបានច្រើនប្រភេទបាទខ្សែទៀតខ្ញុំគិតតែកណ្ដាត់ច្រើនអាចកាត់ខ្សែប្រភេទនេះក៏បានខ្សែប្រភេទនេះហើយនឹងខ្សែប្រភេទនេះបាទអញ្ចឹងសាក់កាត់លេងមើលបាទតែវាស្រួលប្រើប៉ុណ្ណាកាន់វ៉ាវមុតស្រួលហ៎អូផ្លេចជំរាបផងដែរតាបាទនៅទីនេះគឺវាមានដាក់ឲ្យយើងមើលខ្នាតបាទពី8-26 AWG តែនេះវាខ្នាតអាមេរិកចំណែកខ្នាតអន្តរជាតិគឺ 0.13 មីលីម៉ែត្រដល់10មីលីម៉ែត្រការ៉េបាទអញ្ចឹងវាថាកាត់បានខ្សែដល់10មីលីម៉ែត្រការ៉េហ៎បាទអានេះយើងកាត់ម្ដងមួយទេក៏បានណាអានេះម្ដងមួយវ៉ាវល្អណាស់បាទកាត់ឲ្យមកកណ្ដាត់ចោលមកអានេះបាទ
เราดักตั้งปีมาไม่วิ่งว้าวสรุปเราเมนอันนี้ยังกัดเราเมนถ้าคลายดักใส่ตุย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 ยังคลายดักแต่อันนี้อัดคลายดักดักปัดปัดแต่มาแล้วมาสามาลองตินมั้ยแล้วยังดักนี่เว้ยที่บ้าตีหอไว้นี่จ้ะนะตัวปนนี้ยำเลยเนี่ยชึกบาเรื่องปลาอีบนมาว่ายำอัดเมนปลาไอ้ดังอ่ะยิงปลากระไตรทองนะกระไตรกัดตะมุสูดัดอาตัวใส่ตุยตุยดัดบัดให้ตัวม้อยำเคยอุปกรณ์นี่บ่าอันนี้ก็เวียนมายางได้อันนี้วิอาจกัดสายเพลิงบานนะแต่อันนี้ขนาดวิ่งคือดังปีมาภัยปีดอลโฮรดอกAWG เนี่ยขนาดอังกฤษขนาดอเมริกันยาวเกย์เกย์ชั่วในยันในขนาดมิลลิเมตรยังคือขนาดโซนจุดของมวยเราหดดอลปีจุดของมวยมิลลิเมตรจะพวกสายนี้วีจบไหมวะสายนี้โซนจุดปีคูณหนึ่งโซนจุดประมาณมิลลิเมตรบานจังมีแต่ท่าปีนี่คือปีตัวใส่โซนจุดปรามนี่คือตุ่มหงสัดสายนี่คือโซนจุดปรามมิลลิเมตรเอ็กซ์ชูอัมน์มิลลิเมตรกันเลยบ่าในอุปกรณ์นี่ยังอาจดักอะไรเงี้ยเลยโซนจุดปรามใบบ่าปัจจัยจมูกกระต่ายนี่ก็เวียนสูงของการกัดបន្តែជួនកាលយើងអាចទាញមិនស្រួលវាអាចធ្វើឲ្យដាច់អាសរសៃនេះដែរផងដែរបាទប៉ុន្តែយ៉ាងណាក៏វាងាយស្រួលជាយើងប្រើកត្រៃបាទបាទនេះដាច់បាទនេះមានដាច់ដែរបាទវិបាកនៃការ focus ទីបាទចឹងមកពេលទៅទិញបាននេះមកប្រហែលជាលេងប្រហែលជាលេងប្រើនេះហើយយើងសាកជាមួយនឹងខ្សែនេះម្ដងមកបាទអានេះខ្សែ3បាទនេះមានខ្សែម៉ាស់បាទអូស្រួលយ៉ាងមកកាក់ខាងនេះមកអូដាច់បាទអត់សូវស្អាតទេបាទឥឡូវយើងអាចដាក់វែងនេះណាអានេះខ្សែមេកតោរួចទេបាទនោះម្ដង3មកស្អាតសាមួយខ្សែនេះម្ដងណាខ្សែនេះគឺ Made in Thailand បាទ
្សែមានទំហំគឺ2គុណនឹង1 1មីលីម៉ែត្រក្រេខ្សែនេះប្រហែលជាស្រួលកាត់ជាងអាខ្សែមូលបាទស្រួលមែនស្អាតលយមែនទេបាទពេញចិត្តស្ដោកមកខ្សែមូលក៏បានខ្សែសបែកក៏បានបាទឥឡូវសាក់ជាមួយខ្សែធំមានតិចមកបាទខ្ញុំស្អីក៏មានណាបាទនេះខ្សែធំអាកាត់អាកាត់ឯងអានេះ16មីលីម៉ែត្របាទចំណែកអានេះគឺទំហំវាបាទនេះ2 1.5 បាទ 1.5 មីលីម៉ែត្រដាច់លុយហ៎បាទអូមកឆ្ងាញ់ខ្សែអានេះម្ដងអានេះ6មីលីម៉ែត្រអូអានេះធំហ៎បាទហើយវារឹងផងខ្សែនេះវាប្រភេទខ្សែរស័យតិចវ៉ាវដាច់មិត្តមកអត់មានស្នាមទេបាទលយ6មីលីម៉ែត្រ6មីលីម៉ែត្រ great បំផលនេះរបស់តៃវ៉ាន់បាទខុសពីចិនណាតៃវ៉ាន់វាគុណភាពជាងចិនបាទចិនហ្នឹងគាត់អត់សូវផ្ដោតលើគុណភាពហ្មងឯងចិនហ្នឹងគាត់ផ្ដោតសំខាន់ទៅលើថាស្អាតប៉ុន្តែមិនសូវមានគុណភាពចំណែកយើងអាចកាប់អានេះបានណាក្រកកាប់ហ្នឹងខ្ញុំបានទៅមកបងដែរបន្តទៅសុខត្រូវនេះទិញមកដុំធំមកខ្ញុំទិញអានេះមកដុំម្ដុំទៀតច្រើនចំណែកអានេះម្ដុំទៀតបាទសាយមកកប់3ដុំគឺទិញមកគេបញ្ចុះតម្លៃបាទអាដុំដុំនេះគេថែមទៅកាត់កប់ក្របនឹង1ហើយដុំណាក្របកឹបដែរទៅកាប់កឹបដែរបាទប៉ុន្តែអា2នេះដូចតែគ្នាបាទអា2នេះអានេះធ្វើការអូតែ1ប៉ុន្តែអានេះវាមានវាមានអា
សក់ខ្សែភ្លើងបានហើយនេះវាមានកឹបបានទេបាទអ៊ីលយដែរណាកឹបអានេះកឹបប្រភេទមូលអានេះកឹបប្រភេទតលាក់ចំណែកអានេះមុខងារតិចទៀងបាទមើលទៅអានេះតិចជាមិនតិចជាងប្រហែលនេះបាទមើលទៅវាអាចអានេះអាចកាត់ខ្សែភ្លើងបានប៉ុន្តែមើលទៅដូចជាមិនមុតទេបាទនេះអាចកាប់បានលេខបាទកាប់បានចាប់ពីលេខ10 14 16 18ហើយនឹង20 22បាទមានកលៈទី1កលៈទី2កលៈទី3បាទ3កលៈចំណែកអានេះវាកាប់សពលឿនបាទបាទនេះកັບសពហីតោះមកដោយសារផ្ទះខ្ញុំវាជាអៀតបាទដល់អញ្ចឹងហៅកន្លែងដាក់ចាំងភ្លើងឲ្យស្រួលមើលអត់បានបាទលេខ28 22 22 26បាទចំណែកនេះក៏ដូចគ្នាដែរបាទហើយនេះអាចសក់ពី 0.6 ទៅ 1.3 បានបានតូចហើយយ៉ាងណាក៏មួយយ៉ាងរបស់វាដែរនេះវាមានណានេះសម្រាប់ដោះបាទហើយស្ពឺចំណៃដូចគ្នាប៉ុន្តែហានេះអនតិចបាទ model វា SH 202B បាទនេះអត់មានដាក់តិចមកដែរទេតែខ្ញុំមើលទៅខាងនេះដូចជាក្រាន់បាយជាងនេះខាងនេះមានកាត់ខ្សែបានបាទនេះក៏មានកាត់ដែរព្រោះអត់ដឹងថាវាមុតយ៉ាងណាណាយើងដាក់គិមែនតើវាចឹងប្រហោងអានេះដល់គ្នាល្អណាស់បាទលេងសេះនេះអានេះមាននេះបិទកុំឲ្យធាក់ចេញអានេះអត់មានទេបាទ